ជំរាបសួរបងប្អូនថ្ងៃថ្មីតោះតែងបឺថ្មីតែងតរ៉េនថ្មីនេះខ្ញុំតែងបឺវិញខ្ញុំតែងបឺហើយនឹងមើលតរ៉េនម្ដងហ្នឹងបងប្អូនវ៉ាវ1 2 3 4 5 6អញ្ចឹងខ្ញុំសម្រាប់កាត់ឲ្យនេះចោលអត់ទុកវាទៀតទេអានេះកាត់ចោលហឹមអានេះកាត់ចោលដែរយើងអាចយកតែអឺ2 3អានេះទៅអត់ស្អាតទេមុននឹងក្រោយអាចទៅ នេះនេះសេរីក្រោយនេះសេរីមុននេះហើយវាធ្លាក់ខ្លះកាត់ខ្លះនេះកាត់ណានេះយើងកាត់ចោលអត់នៅទេចឹងយើងកាត់ចោលអស់ទៅ4 4នេះក៏វាដំណើរការទៅមុខហើយ4នេះវាលែងធ្លាក់ហើយចឹងយើងត្រូវកាត់ម្ដងបាទនេះនៅធ្លាក់ អានេះលែងធ្លាក់ហើយអញ្ចឹងទៅវាបើធ្លាក់ធ្លាក់ដោយសារខ្យល់ថ្លាដោយសារអាកាសធាតុអីទេអញ្ចឹងយើងទុកវាសិននេះធ្លាក់នេះនៅ2 2នេះក៏កតុយជៀសនេះវាស្ងួតអស់ហើយអញ្ចឹងវាចាប់ផ្ដើមបុកឡើងខ្លាំងយើងមើលផ្សេងទៀតតាអានេះច្រើនគួរសមបងប្អូនអូនេះនឹកស្មានថាវាតូចតាមច្រើនអញ្ចឹង នេះដល់ហើយនេះស្កាស់ដល់ពេលចឹងពេលខ្លះបាក់កាត់វិញអានេះមកចុងនេះជាប់មួយអានេះដឹងតែជាប់ហើយធំទេតែនេះតងវាធំជាងជាប់ជៀសវាងតែខ្យល់ធ្លាក់នេះសេរីវាមានសេរីរបស់វាអានេះចេញមុនតែឯងមុនក្រោយមុនក្រោយអូស្ដាប់ស្ញេះចង់បាន10 20ផ្លែអានេះ នេះកំពុងត្រូវកាត់នេះតែវាផ្កាដោយសារក្តាប់ច្រើនពេកយើងអាចបានតែងពីមុនមកដល់ពេលអញ្ចឹងវាក្តាប់វាអត់សូវស្អាតជាងអានេះកាត់ចោលកាត់ចោលបាទគឺទុកទុកវាច្រើនពេកនេះហឹមហឹមហើយវាអត់សូវស្អាតយើងកាត់ចោលបណ្ដាបណ្ដាទុកតែអានេះមិនត្រូវទុកនេះថត្រង់អីចោលបណ្ដាទៅ ចោលដល់តាជិលវែងឆ្ងាយច្រើនតែប៉ុណ្ណឹងបាន2 4 6 8 9គ្រាប់លើក្បាលមួយទៀត មកខាងនេះម្ដងចឹង4 4 2អត់ស្អាតអានេះខ្ញុំសម្រាប់ចោលមួយអត់ទុកទេទុក2នេះអានេះស្អាតពេញអានេះផតមួយចំហៀងផតចំហៀងនេះអានេះ ថតមួយចំហៀងដែរអញ្ចឹងដោយសារតងវាតែមួយយើងសម្រាប់ចិត្តអាចទុកតែពីរតែមួយនេះចាំឲ្យវាធំតិចទៀតអានេះចាំមើលវាធំប៉ុនកពួនដៃអានេះថា ចូលអឺចិត្តកន្លះគីឡូអីចាំកាត់ឥឡូវមួយខាំពីរខាំអីតាន់កាត់ទេនេះសិនសិននេះខ្ញុំតែងអានេះទៀត នៅលើលើច្រើនណាស់នេះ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 អូត្រូវកាត់ច្រើនណាស់នេះច្រើនត្រូវកាត់ចោលនេះកាត់ហើយមួយពីរបីបាក់ចឹងប្រឡែងវាទៅសិននេះតងលើអត់នៅទេនេះតងលើអត់នៅដែរកាត់ តងក្រោមពីរអានេះវាខ្លាំងមែនតើតែវាឡើងហើយធំហើយទុកទុកវាទៅអីកាត់ទៅចាំងទៅទុកអាផ្លែស្អាតបានហើយ អានេះក៏ផ្លែអត់សូវស្អាតដែរចោលទៅហើយទៅជិលស្ដាយធំជាងហ្នឹងស្ដាយជាងហ្នឹងអញ្ចឹងកាត់វាចោលខ្ញុំអត់ស្ដាយអានេះកាត់ចោលនេះ2 3 2កាត់ចោលនេះ2 3 4ចានេះជ្រុះហើយកាត់ចោលនេះនេះយើងស្រីវាតាមនេះទុក2 4 5សិន5នេះក៏មិនទុកទាំងអស់ដែរនៅកាត់ដូចគ្នាអានេះគឺយើងត្រូវកាត់ភាសាទៀតតែទុកវាកំដររោងផ្លែត អានេះយើងកាត់ចោលមួយកាត់នៅទេអានេះក៏ត្រូវកាត់ចោលដែរអានេះយើងយកទៅពីរទេវាជ្រុះខ្លួនវាដែរ អញ្ចឹងទុក2 1 2ផ្លែអត់ត្រូវស្អាត មើលអានេះម្ដងច្រើនមានចាស់មានថ្មីបាទដែរធ្វើការសម្រេចចិត្តមួយវាតិចចឹងទៅកាត់ចោលនេះនេះនេះភាសាផ្លែវាអត់ស្អាតទេអានេះអឺយ៉ាតងហើយយូរនឹងឆាប់វាអត់នៅដែរស្រែវាផ្លិចមួយចោលអានេះ2 3នេះភាសាវាមានអាលើនេះ2ទៀតនេះចាលើនេះខ្ញុំកាត់ចោលមួយតាទុកតែមួយបានដែរកាត់មួយទុកមួយចឹងនេះ2ក៏អាចកាត់មួយទុកមួយដូចគ្នាប៉ុន្តែសុំពេលដកឃ្លាវាបន្តិចយើងមកកាត់អាក្រោមវិញកាត់ដែលអត់ប្រយោជន៍វិញអានេះក៏អត់ប្រយោជន៍ដែរកាត់ចោលតែម្ដងកាត់ចោលតែម្ដងតើវាអត់ស៊ីគ្នាចឹងអានេះកាត់ចោលតែម្ដងទុក3 1 2 3 3នេះក៏តែអាចកាត់អាមួយនឹងចោលមួយទៀតកាត់ហើយតែទុកអានេះ1 2 3 4 5 6 7 8ដើមបើប៉ុនអឺ9ជើងហើយសល់8ផ្លែអញ្ចឹងយើងទុកវា8ផ្លែសិនដើម្បីបន្តដំណើរទៅមុខទៀតនេះតែងឲ្យនេះកាត់ទៅធំទៅធំមកហើយយើងអានេះមែកបន្តបន្តនោះនៅលើអត់បានតែងទៅលើទៀតនេះ2 3នេះនេះកាត់ហើយបាញ់ត្រូវចាំកាត់វាបន្តទៀតអាលើនោះក៏ចឹងដែរនោះខ្ញុំកាត់វាបន្តបន្តទៀតមែកតូចប៉ុណ្ណេះបាន2បានហើយនេះតូចប៉ុណ្ណេះ1 2ហ្នឹងវាគ្រប់គ្រាន់ហើយខ្លាចតែស្លឹកវាទ្រទ្រង់អត់គ្រប់អញ្ចឹងយើងតែប៉ុណ្្នឹងសិនយើងធ្វើការសម្រេចចិត្តម្ដងតិចច្រើនខ្លាចអស់ត្រេនដែរអញ្ចឹងយើងតំណាក់មកតំណាក់តិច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 កុំអឺសម្អាតវាតែម្ដងព្រោះយើងផ្កាតិចបើផ្កាច្រើនដូចគេស្រួលតែងឯងបេះយកបេះយកតែផ្កាតិចយើងត្រូវសម្រេចចិត្តឲ្យបានច្រើនបន្តិចព្រោះបើអត់សម្រេចចិត្តច្រើនអស់ហើយត្រេនដល់អត់មានអីហូបអញ្ចឹងយើងត្រូវធ្វើការសម្រេចចិត្តឲ្យបានច្រើនដើម្បីរក្សាត្រេនបានខ្លះផ្លែបានខ្លះជ្រុះខ្លះអញ្ចឹងដោយសារយើងផ្កាតិចពេកបើគេផ្កាមួយដើមរាប់100គីឡូហើយយើងផ្កាមួយដើមបាន10គីឡូ20គីឡូផ្កាហ្នឹងអញ្ចឹងយើងសម្រេចចិត្តឲ្យបានច្រើនដង OK អរគុណច្រើនវគ្គនេះប៉ុណ្ណឹងតែដើមថ្មីខាងត្បូងម្ដងទៀត។